ទិញតែទុរេនមួយញ៉ាំបាន3ផ្ទះដោយសារតែទុរេនណាវាថ្លៃចឹងហើយតែយើងទិញច្រើនពេកអស់លុយច្រើនហើយអញ្ចឹងយើងទិញតែមួយទៅបានហើយចែកគ្នាតែម្នាក់មួយផ្លែឬមួយតែមួយផ្លែពីរនាក់អីអញ្ចឹងទៅញ៉ាំបាន3បន្ទះហ៎បងប្អូនធ្វើអញ្ចឹងបើយើងសំចៃលុយបានហើយយើងសែគ្នាហូបអញ្ចឹងទៅមានអីបងប្អូនហើយឥឡូវមកមើលពីរបៀបពុះទុរេនណាបងប្អូនបបួលបងប្អូនមកមើលពីរបៀបពុះទុរេនប៉ុន្តែពុះទុរេនណាមកបានញ៉ាំហ្នឹងចាំងដាច់ដៃហើយបងប្អូនហើយហ្នឹងអ្នកជំនាញពុះហងបើខ្ញុំពុះវិញអត់បានញ៉ាំហ្មងបងប្អូនគឺខ្ញុំមិនចេះពុះទេហើយដៃខ្ញុំលក្ខណៈអាដៃស្រាលបងប្អូនអើយធ្វើអីមិនកើតទេហើយទៅពុះទុរេនអីមិនបាច់បានហូបហ្មងបងប្អូននេះបងប្អូនស្រីខ្ញុំក៏ជំនាញអាខាងពុះហ្នឹងផងហ្មងបានហូបបងប្អូនវេទនាណាបងប្អូនហើយនេះគឺជាទុរេនដែលគេលក់តាមផ្លូវបងប្អូនគេដើរលក់ដល់ផ្ទះហ្មងប៉ុន្តែវាអត់សូវល្អទេបងប្អូនគេមើលទុរេនលក្ខណៈថាមើលបន្លាវាស្រួចស្រួចអីអញ្ចឹងណាបងប្អូនអានឹងជាទុរេនខ្មែរហើយមិនមែនទុរេននាំចូលអីទេដោយសារតែបន្លាវាគឺស្រួចស្រួចហើយវាជាប្រភេទទុរេនដែលមើលទៅឃើញថ្មីហ្មងបងប្អូនមិនអាបន្លាវាបែកតួអីដឹកមកឆ្ងាយអីទេប៉ុន្តែយើងពុះបានហូបប៉ុន្តែវាបែរជាអត់សូវឆ្ងាញ់អញ្ចឹងណាបងប្អូនដោយសារតែអាឆ្នូវានឹងដូចរៀងក្រាស់ខ្លាំងពេកបងប្អូនអាឆ្នូជាប់គ្រាប់វានឹងវាលក្ខណៈច្រើនពេកហើយសាច់វាដូចរៀងនៅស្ទើមិនទេបងប្អូនដោយសារតែគ្រាប់វាមើលទៅដូចរៀងនៅខ្ចីអីអញ្ចឹងណាបងប្អូនហើយសាច់វាទុំដែរប៉ុន្តែហូបទៅដូចអត់សូវឆ្ងាញ់អញ្ចឹងលក្ខណៈថាដូចទុរេនគេបន្ទុំមិនអីចឹងណាបងប្អូនខ្ញុំអត់សូវស្គាល់ដែរដោយសារតែខ្ញុំមិនអ្នកជំនាញអីអាខាងទុរេននឹងអីចឹងណាហើយខ្ញុំក៏មិនអ្នកបានទិញទុរេនហូបរហូតអីដែរអញ្ចឹងណាបងប្អូនពេលអញ្ចឹងហើយក៏ខ្ញុំមិនសូវដឹងអីច្រើនដែរតែបងប្អូនស្រីខ្ញុំគាត់អាសាទិញញ៉ាំអីចឹងណាពេលអញ្ចឹងគឺគាត់ដឹងច្រើនជាងខ្ញុំប៉ុន្តែគាត់ថាទុរេនហ្នឹងមិនមែនជាទុរេននាំចូលអីទេតែគ្រាន់តែជាងអត់សូវបានអាល្អអីអញ្ចឹងណាបងប្អូនចឹងហើយវាអត់សូវឆ្ងាញ់ទេចឹងហើយទិញរៀងស្ដាយលុយដែរអញ្ចឹងណាបងប្អូនតែអត់អីទេដោយសារតែទិញហើយបានពុះចែកបងប្អូនមើលដែរអញ្ចឹងណាពីរបៀបពុះទុរេនយ៉ាងពិបាកតោកយ៉ាក់ហ្មងបានញ៉ាំអញ្ចឹងណាបងប្អូនហើយមានណាទុរេនមួយនឹងចែកគ្នា3គ្រួសារចែកគ្នាម្នាក់បន្តិចម្នាក់បន្តិចទៅសែគ្នាអញ្ចឹងណាទិញម្នាក់ម្ដងអីអញ្ចឹងណាពេលខ្ញុំទិញម្ដងខ្ញុំចែកប្អូនវិញពេលប្អូនទិញយកចែកម៉ែចែកបងអីអញ្ចឹងទៅបងប្អូនមានអីឆ្ងាញ់បែបលុយតិចតិចអីចឹងណាបងប្អូនហើយរដូវកាលទុរេនអញ្ចឹងណាបានញ៉ាំតែមួយផ្លែពីរផ្លែមានន័យណាបងប្អូនដោយសារទុរេនជាប្រភេទទុរេនដែលថ្លៃអីអញ្ចឹងទៅចឹងហើយបានញ៉ាំមួយផ្លែពីរផ្លែចេះតែចង់ចែករំលែកអីអញ្ចឹងណាបងប្អូនម្នាក់ម្នាក់មិនថាខ្ញុំមិនថាបងប្អូនទេសិត